អូយបងប្អូនហើយកូនសិស្សគ្រូសេនមិនថែនថែនដេវីតឡើងមកវគ្គ Foreman បងប្អូនល្អដូចផ្កាបងប្អូនហើយបីទឹកលើសង្វៀននិយាយពីថាក្បាច់គាត់ឆ្ងាញ់ភ្នែកណាស់បងប្អូនអ្នកត្រាំក៏អូហូចង់ដាច់កន្លើដែរបងប្អូនអើយ មួយបង្គោលក្រហមថេដេវីបង្គោលខៀវវណ្ណាកុម្ភៈបាទហាក់បីដូចជាមិនចង់ស្គីបសុំគ្នាច្រើនទេបាទឡើងមកវាយកតែម្ដងបាទអ្នកណាបដួលដៃគូលឿនអ្នកនឹងអាចសន្សំកម្លាំងបានច្រើនដើម្បីទៅដណ្ដើមពាននៅវគ្គផ្ដាច់គ្រាប់អូយអូយបាទទាត់លឺឡាក់ផោះផោះដូចពោះកំពុងពុំស្រងអញ្ចឹងបាទកាត់ជើងក្រោមមួយអាយ៉ាបាទដៃមកសិនហើយដៃមកសិនហើយពុកម៉ែបងប្អូន បាទឆក់ដៃស្នាមមួយពីវណ្ណាកុម្ភៈអីអូយបាទប្រាក់មួយយ៉ាងណាដែរវណ្ណាកុម្ភៈអូយនេះគេហៅថាបាទកាប់គល់រំជួយមេឃបាទប្រាក់មួយល្អមែនទែនពីដេវីតប្រាក់សងវិញពីវណ្ណាកុម្ភៈអូហូយបាទកន្លះដៃមួយបាទកន្លះដៃរបស់ព្រះច័ន្ទបាទកែងមួយទៀតកែងមួយសងវិញអូហូយកែងមួយទៀតអាយ៉ាបាទលេងកែងពីដើមទឹកទៅ លោកគ្រូពេទ្យមានការងារធ្វើមកហើយបាទតតជើងក្រោមមួយបាត់ស្ដាំមួយជង្គង់មួយជង្គង់ឆ្វេងកែងមួយអូហូយសុំសំលេងហូមួយមកអើវាយចឹងចឹងមកបាទបងប្អូននៅត្រាំកក់គាត់ស្រឡាញ់បាទបងប្អូននៅត្រាំកក់គាត់ចូលចិត្តចឹងហ៎បាត់ឆ្វេងមួយអូហូយឆ្វេងបាទតតឆ្វេងមួយពីវណ្ណាកុម្ភៈ ឯងមួយអាយអូយបាទល្អបាទចេះចាក់ហ្វ្រាំងតងបាទមិនយកព្រៀបទៅលើគូប្រកួតទេបាទសូមសរសើរថេនដេវីតបាទបន្តការប្រកួតទៀតបាត់ឆ្វេងមួយពីកុម្ភៈចាប់ជើងបាត់ទាស់ជើងក្រោមមួយបាទលោកមីលីណាលីលឿនដែរបាទបន្តការប្រកួតអូដៃគ្នាមួយបាត់ស្នាមមួយអូហូយទាស់ជើងក្រោមមួយធាក់ដាក់ចំហមួយអាយអូយថេនដេវីតក្បាច់ម៉ែអែមកែងមួយអូយកុម្ភៈ បាទអេបាទវាយនេះឆ្ងាញ់ដូចពូស្រងអញ្ចឹងបាទណាចូលកែងមួយទៀតកែងមួយអូហូយបាទណងដៃអីសូហ៎មិនបាទមើលមិនចង់តន់រហ័សមែនទែនបាទអ្នកទីពីរអ្នកជើងក្រោមមួយទាត់សងវិញបាទទាត់ជើងក្រោមវិញអូហូយបាទទាត់ច្រោះជើងគ្រាបាទអ្នកប្រភេទថាអត់បញ្ហាទេបាទថៅឆ្វេងមួយអូហូយបាទដោះស្គប់មួយកែងមួយទៀតបាទដោដៃគ្នាហើយសូមសំលេហូមួយមកអូយអីក៏ល្អម្ល៉េះអឺបាទពូស្រករពេញកូនក្បែរណាយកគូមកអញ្ចឹងឯងអត់មានឡើងមកលុបយកទេ ទី1 បាទជួចិត្ត ទឹកទី2វណ្ណកុម្ភៈបាទជាបាទបង្គោលខៀវបាត់មួយល្អណាស់វណ្ណកុម្ភៈដើរចូលជាបន្តទៀតរបស់វណ្ណកុម្ភៈអត់ចលោចលោបោកកែងមួយចាប់ជង្គង់របស់ដេវីតកែងរបស់កុម្ភៈអតនស្ដាំពីដេវីតធាក់ពីដេវីតដេវីតចលោលុកឆ្វេងកែងមកស្ដាំទៀតពីដេវីតដេវីតកែងតនស្ដាំរបស់ដេវីតទាត់ឆ្វេងលៀបកតុយអូហូ សូមសម្លេងឲ្យបានខ្លាំងខ្លាំងទាំងអស់គ្នាលោកស្ដាំរបស់បាទកុម្ភៈចាក់កុំរបស់កុម្ភៈកុម្ភៈមានមកកាប្លែដេវីតក៏មានមកគ្រប់បាទក្បាច់ក្បួនស្រៀងមានសពគ្រប់អស់ហើយដើរចូលទីបន្តដើរចូលទីបន្តលោកឆ្វេងពីកុម្ភៈធាក់មួយទៀតអត់ទៅតមួយពីដេវីតអូហូយគូនេះឆ្ងាញ់អីក៏ឆ្ងាញ់នេះទាត់លាន់ដល់ផ្លាច់ឆ្ងាញ់ដូចពូស្រងឆ្ងាញ់ដូចពូស្រងទាត់ស្ដាំមួយទៀតទាត់តែងទៅវិញមកដល់កុម្ភៈទាត់ឆ្វេងនេះអូអាក្លាប់តជាស្រីបចាក់ជង្គង់មួយទៀតល្អណាស់ល្អណាស់ល្អប៉ុណ្ណឹងឲ្យបងប្អូនយើងមិនអបអរសាទរទេអូអូនេះក្លាសេចេញពីដេវីតទាត់ស្ដាំអត់ទាត់ឆ្វេងពីកុម្ភៈទាត់ស្ដាំបោកកែងទៅពីដេវីតកែងពីដេវីតចាក់ជង្គង់ពីលុកស្ដាំពីដេវីតទាត់ទៅកន្លែងនេះរុញទៅកន្លែងអត់ទេលើកខ្លួនយ៉ាងណាគុំស្ទីណារីរហ័សរហួនក្នុងការការពារធាក់មួយសអោបអោបអោបបាទទាត់ស្ដាំមួយទៀតពីកុម្ភៈអូអូចាក់គុំចាក់គុំពីកុម្ភៈទៀតលុកស្ដាំទៅអាយ៉ាពីទឹកហើយដែលសន្ធប់គ្នាពីទឹកហើយនៅសល់1នាទីជាង1នាទីជាងដើរចូលទាត់ស្ដាំលុកឆ្វេងទៀតអូអូបោក ទៅណាទេកន្លែងនេះគឺរូបស្រាលស្រាលលោកយ៉ាងណាក៏មិនបាយបន្តការប្រកួតដើរបុកធាក់មួយសំពីដេវីតអូដេវីតលុំលេខែមកតាមចាក់ទុំមួយទៀតពីដេវីតកែងមួយទៀតចាក់ទុំសងពីកូបេអូអាយ៉ូឆ្ងាញ់เลยលោកអើយបាច់មកស្លៀកមួយជង្គង់មួយកែងទៅអាយ៉ាដើរចូលហើយដើរចូលគៀងហើយដេវីតថយបណ្ដែតថយកាត់ទាត់ឆ្វេងទៅរត់មកចាំមកចាំស្នាមអោបោះកែងអត់ទេរាក់រាក់មួយទៀតអូអូចលោចលោកែងមួយទៀតកែងកែងមួយទៀតរាក់មួយទេក្រងកែងពីនេះកែងមកវិញអូយកែងណែល្អដល់គ្នាអូយសូមកម្លែងឲ្យកីឡាករទាំងពីរឲ្យបានខ្លាំងខ្លាំងអូយបាទរត់ទៅដល់ ទឹកទី2ហើយបាទហំបាទអ្នកឈ្នះឡើងទៅកាន់វគ្គផ្ដាច់គ្រាប់តគុំមួយរបស់វណ្ណាកុម្ភៈជង្គង់ឆ្វេងបាទវណ្ណាកុម្ភៈដើរចូលដាក់ឆ្វេងមួយអត់សងមួយមកពីវិញជង្គង់មួយចូលដៃស្ដាំរបស់វណ្ណាកុម្ភៈអាយ៉ាបាទអត់បញ្ហាបាទលោកវិស្លៀនេះក៏លឿនដែរ អីយបាទអីសៃតាឈៀនអេបាទអីសៃតាឈៀននេះបាទពេញនិយមផងបាទថ្មីថ្មីនេះគឺតាមទទួលបាទកីឡាករបានច្រើនណាស់ប៉ុន្តែបាញ់នេះអត់ចូលកាប់ក្លាយមកចូលមួយជើងមកបាញ់មិនអូយបាទចូលមកជើងមកដៃដើរព្រោះជាតិដឹកជ្រៅបាទដូចគូស្រងអញ្ចឹងតតាមទទួលមួយមកជួយមួយលីដល់បាទបាទគុំភៈបាទគុំភៈដើរចូល មួយមកស្ដាំមួយអូដៃគ្នាអីអើយយ៉ាងណាដែរជិតក្រោមមួយមកណាគុំភៈបាទដេវីតតបន្តិចបាទលោកយ៉ាងកណ្ដាលឲ្យមកប្រគួតនៅកណ្ដាលសង្វៀនបាទនេះស្រួលជាងអូយបាទលត់ថោះតិចគាត់កំពុងសោះអូយអើយបាទមកជើងមកនេះបាយបងបងហើយបាទងល់ល្អណាស់អ្នកមួយ អូយអូយបាទលន់លន់ខ្លាំងដូចគ្នាអូដៃគ្នាហើយបាទចុងទឹកហើយវណ្ណាគុំភៈបាទដេវីតបាទបាត់ទួទឹកមួយតដៃគ្នាមួយទៀតបាទវណ្ណាគុំភៈអូហូយនេះគេហៅថាកាប់គោជួយបេកបាទយ៉ាងណាដែរនីតិកាន់តែដើរទៅមុខ បាទអូហូយបាទមួយទួតមួយបាត់ទួតទឹកមួយអីអើយបាទបោះចំមួយអស់ចំហដួលអីអើយបាទនេះដើរយ៉ាងសង្ហាបាទមាត់ស្ដាំមួយបាទទាត់មួយចូលឃុំបាទលោកអាយ៉ាណាបាទកំពុងតែស្មងស្មារតីបាទប្រហែលមិនបានទេចុងទឹកនេះតកែងអើយហូមួយមកបាទ អូយអូយបាទងាកទៅជ្រុំណាក៏ឃើញពុកម៉ែបងប្អូនយើងក្រោកឈរដែរអង្គុយលេងហ្នឹងហើយអង្គុយលេងស្ងៀមហើយបាទបើវាយខ្លាំងម្លឹងម្លឹងអត់ជួយមួយពីវណ្ណាកុម្ភៈតបជើងក្រោមពីវណ្ណាកុម្ភៈកែងមួយអូយបាទ ចប់ទឹកទី3 ទី3សូមសម្លេង បង្គោលក្រហមឈ្នះបង្គោលខៀវដោយ